ដើម្បីឃើញហ្នឹងគឺយើងត្រូវតែរៀនសិក្សាបរិបត្តិឥឡូវសូមសម្ដែងអំពីកាយកតាសតិម្ដងខ្លះគឺយើងសិក្សាកម្មដ្ឋាន35 35កម្មដ្ឋានណាមានកសិន10អសព10អនុសតិ10ព្រហ្មវិហារ3មេត្តាករុណាមុតាអាហារេបដិកោសញ្ញានិងចិត្តនិងចិត្តវដ្ឋានៈមានកម្មដ្ឋាន35កម្មដ្ឋាន40ដកយកសមាបត្តិចេញអរ4និងឧបេក្ខាព្រហ្មវិហារឧបេក្ខាព្រហ្មវិហារហើយនឹងអរ4សម្រាប់យោគីដែលបានឈានជាន់ខ្ពស់ហើយបានសិក្សាបានអ្នកថ្មីរៀនមិនចេះទេអ្នកថ្មីរៀនបានព្រោះចិត្តអត់ដល់នឹងពួកថ្នាក់លិសង់អញ្ចឹងយើងសិក្សាថ្នាក់ទាបគេហៅអតិកម្មិកៈអតិកម្មិកៈទៅពីរហ្នឹងតែនិយាយអតិកម្មិកៈគេហៅបុគ្គលថ្មីខ្មោងបុគ្គលថ្មីខ្មោងមិនមែនបុគ្គលបានធម៌មកវិណាវិន័យបុគ្គលថ្មីសុទ្ធហ្មងបុគ្គលថ្មីខ្មោងអតិអតិអតិបាននៅទៅចាប់ផ្ដើមរៀនជាដំបូងអត់ទាន់តែរៀនកម្មដ្ឋានឯណាសោះហ្នឹងគេហៅអតិកម្មិកៈនឹងយើងសិក្សាពាក្យនឹងមួយបតិឈិណៈបតិឈិនបុគ្គលអតិកម្មិកៈបុគ្គលពុទ្ធច្រើនសម្ដែងពីរម៉ាត់ហ្នឹងអតិកម្មិកៈបុគ្គលបុគ្គលថ្មីបុគ្គលទើបតែនឹងចាប់ផ្ដើមរៀននិងអតិកម្មិកៈបតិឈិនៈបុគ្គលមានឈានធ្វើហើយមានឈានដល់ហើយមានឈានសម្រេចហើយបានចម្រើនហើយថ្នាក់ឧបចារឈានថ្នាក់បឋមឈានទុរិយឈានតរិយឈានចតុឈាននោះបុគ្គលនោះមានឈានចិត្តនៅក្នុងខ្លួនហើយហៅថាបតិឈិនៈបុគ្គលអញ្ចឹងព្រហ្មវិហារឧបេក្ខាព្រហ្មវិហារនិងអរ4សម្រាប់បតិឈិនៈបុគ្គលមិនមែនសម្រាប់អាទិកម្មិកបុគ្គលទេកម្មដ្ឋាន35ក្រៅអំពីអរ4និងឧបេក្ខាព្រហ្មវិហារ1និងគឺបុគ្គលជាអាទិកម្មិកបុគ្គលក៏បីសិក្សានេះបឋមទី1បឋមជាអតិដែរណាដែលជាអតិកម្មិកដែរទី1ដំបូងទៀតថាកាយកតាសតិនេះកាយកតាសតិកាយៈនិងកតានិងសតិបីម៉ាត់បល័យហ្នឹងកាយកាយហ្នឹងគឺសំណៅយករាងកាយយ៉ាងហ្នឹងចាប់ពីចុងឆតបាតជើងហ្នឹងហៅកាយកន្លែងហ្នឹងជាកន្លែងប្រកបទៅដោយរបស់ស្មោកគ្រោកកាយកាយហ្នឹងទីជាទីកើតឡើងនៅរបស់ដែលគឺខ្ពើមល្អើមអញ្ចឹងរាងកាយយើងនេះគឺផ្ទុកដោយរបស់អត់ស្អាតបដិកូលកតាសតិនិងសតិនឹងរលឹកក្នុងនឹងហ្មងតែកតាសតិបាននៅស្មារតីរលឹកក្នុងកាយនឹងឯងក្នុងកាយហើយកម្មដ្ឋាននឹងអត់បែកគ្នាទេអានាបានសតិនិងកាយកតាសតិនឹងអត់បែកគ្នាទេតែឥឡូវហ្នឹងសម្ដែងដាច់គ្នាសិនបន្តិចទៀតដឹងគ្នាហើយថាវាមិនបែកគ្នាមិនហ្នឹងអញ្ចឹងពាក្យថាកាយដែលមានរបស់មិនស្មើគ្រប់ជាទីប្រជុំចុះហៅសមូហៈសមូហៈប្រជុំចុះស្អីខ្លះអាការៈទាំង32មានសក់រោមកញ្ចក់ធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រង់ប៉ះសាវៈបេះដូងថ្លើមវាវក្រពះសួតពវៀនតូចពវៀនធំអាហារថ្មីអាហារចាស់ប្រមាត់ផ្លែខ្ទុះឈាមញើសខ្លាញ់ខាប់ទឹកភ្នែកខ្លាញ់រាវទឹកមាត់ទឹកសម្បល់ទឹកអត់តមោដឹងខួរក្នុងក្បាលចាប់ទៅចុងសតបត្តិឈាមនឹងមានរបស់32មុខហ្នឹងគួរឲ្យធ្វើមរអើមពុនពេកនឹងប្រពុតជាម្ចាស់លោកសម្ដែងអញ្ចឹងលោកសម្ដែងថាព្រះយោគីក៏បីសិក្សាឲ្យឃើញរាងកាយដូចជាតីដែលគេដាក់ពូជណាឲ្យឃើញរាងកាយដូចជាតីដែលគេដាក់ពូជដូចបាយមួយគេដាក់ទៅញាត់ពូជក្នុងហ្នឹងហើយបើកបើកបាយទៅឃើញពូជ32ពូជនៅហ្នឹងក្នុងបាយហ្នឹងយ៉ាងណាគឺយោគីក៏បីត្រូវសិក្សាឲ្យឃើញកាយទាំងមូលនេះ ប្រកបដោយអាការៈទាំង32ផ្គុំគ្នាហើយសមូហៈគុំគ្នាបានទៅជារាងកាយមួយនឹងព្រះពុទ្ធជាម្ចាស់លោកឲ្យយើងសិក្សាឲ្យឃើញណាទស្សនៈនេះទស្សនៈទស្សនៈប្រែតែឃើញការឃើញទេសភាពណាទស្សនៈប្រែតែឃើញឲ្យយើងឲ្យឃើញឲ្យឃើញមកអញ្ចឹងដើម្បីឃើញឃើញដោយការចម្រើនមិនមែនឃើញដោយការចាំទេមិនគេហៅឃើញបើចាំអូអ្នកសូត្រចាំសក់រងចោតក្មេងស្បែកសាច់សរសៃអញ្ចឹងមិនគេហៅឃើញនឹងគេហៅចាំណាឃើញគឺមិនមែនចាំទេឃើញគឺឃើញហ្មងពាក្យថាឃើញគឺឃើញហ្មងឃើញដោយភ្នែកភ្នែកយើងមានពីរយ៉ាងមង្សចក្ខុភ្នែកធម្មតាភ្នែកមួយទៀតគេហៅភ្នែករបស់ចិត្តភ្នែករបស់ចិត្តភ្នែករបស់ចិត្តនោះមានចិត្តមានភ្នែកតែឲ្យឃើញភ្នែកនឹងមិនឃើញភ្នែកចិត្តនឹងអញ្ចឹងឥឡូវយើងសិក្សាកំពុងតែឃើញតាមភ្នែកចិត្តយ៉ាងម៉េចដើម្បីឲ្យឃើញទាំងអស់ហ្នឹងរបស់ខាងក្នុងនឹងប្រមាណឲ្យឃើញហើយទស្សនៈដូច្នេះមានវិធីចម្រើនដើម្បីឃើញនោះមិនមែនជាវិធីអត់ទេចុះយើងថ្មិចយ៉ាងម៉េចក៏វាមិនឃើញចង់ឃើញដែរថាអត់ពន្លឺណាផ្នែកចិត្តតមានពន្លឺមង្សចក្ខុបើកទៅឃើញរូបទាំងឡាយដោយពន្លឺនៃព្រះអាទិត្យយ៉ាងណាផ្នែកចិត្តដែលត្រូវឃើញដោយពន្លឺខាងក្នុងក៏យ៉ាងនោះដូចគ្នាហើយទបចក្ខុនេះផ្នែកចិត្តដែលត្រូវឃើញគឺដោយពន្លឺដូចគ្នាអញ្ចឹងចិត្តយើងនៅពេលណាបរិសុទ្ធចិត្តនឹងភ្លឺថ្លាល្អណាស់ដែលមិនភ្លឺថ្លាដែលមិនស្អាតដែលមិនភ្លឺដោយសារមានប្រឡាក់តែដោយធូលីគឺរាគៈទោសៈមោហៈនេះចិត្តយើងអញ្ចឹងថ្មិចទៅវាមិនឃើញសោះបើកទៅវាឃើញអញ្ចឹងប៉ុន្តែថ្មិចទៅវាមិនឃើញអញ្ចឹងយើងមានតែមង្សចក្ខុមួយទេអត់មានភ្នែកចិត្តផងដើម្បីឃើញហ្នឹងគឺយើងត្រូវតែរៀនសិក្សាបរិបត្តិទី1នេះទី1ត្រូវទន្ទិញឲ្យចាំក៏ហៅវចសាទន្ទិញឲ្យចាំតាមផ្លូវមាត់វចសាមនសាទន្ទិញឲ្យចាំតាមផ្លូវចិត្តសក់រងកញ្ចក់ស្ពេញស្បៃរាល់32មុខរូរាយបាត់អនុឡោមបណ្ដោយបាត់អនុឡោមមួយច្រាស់សោតបានវចសាចាំសោតបានតាមផ្លូវមាត់មនសាអត់សោតទេប៉ុន្តែចិត្តនឹងចាំរាវទៅហ្មងគ្រាន់តែនឹកសក់រំកញ្ចក់ធ្មេញស្បែករាវទឹកម៉ូតនឹកម៉ូតរាវសក់អញ្ចឹងហ្មងនឹងមនសាចាំអញ្ចឹងគ្រាន់តែនឹកសក់រាវម៉ូតនឹកម៉ូតរាវសក់ធ្វើម៉េចចាំដូចយើងរៀនលេខចែកលេខគុណនេះមិនទាន់ចាំមានលេខទេមិនអញ្ចឹងបើមិនចាំមានលេខទៅចែកយ៉ាងម៉េចទៅទៅគុណយ៉ាងម៉េចទៅយ៉ាងណាមិញដើម្បីឃើញតើយើងចាំ32ហ្នឹងរូចុងរាវដើមរូចុងរាវដើមចាំនឹងធ្វើការចាំប៉ុន្តែលោកយាយចាស់ចាស់អញ្ចឹងដឹងចាំមកអត់អញ្ចឹងរៀន5 5ទៅសក់រងកញ្ចក់ធ្មេញស្បែករៀន5 5 5រៀនម្ដង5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 ឲ្យតចូលគ្នាទៅខ្លះទៅមិនបានទៀតអញ្ចឹងចាំត្រឹមតែ5ម៉ាត់សក់រងកញ្ចក់ធ្មេញស្បែកខ្លះប៉ុណ្ណឹងទៅមួយបានតែមួយម៉ាត់ទៀតគេសាសក់គេសាសក់អញ្ចឹងទៅតាមដំណើរទៅតាមដំណើរដែលយើងអាចធ្វើបានសងស្មារតីកម្រិតរបស់ចិត្តរបស់លោកយាយលោកតាម្នាក់ម្នាក់អាចចាំបានតាចាំប៉ុណ្ណាធ្វើប៉ុណ្ណោះកាលណាបើបានចាំល្អហើយត្រូវតែចូលទៅក្នុងទីស្ងាត់ណាសាលីនៈពួនសងំហើយចុងមុងចូលក្នុងកន្ទប់ចូលកន្លែងក្នុងពហិអីចឹងទៅតាមកន្លែងតាមណាណាចេះប្រាប់ហ្នឹងទៅ ត្រូវអង្គុយពេនភ្នែនណាចូលដល់កន្លែងស្ងាត់ហើយត្រូវអង្គុយពេនភ្នែនទៀតដូចគ្នាដូចចម្រើនណាបានដែរនិស័យតេបាលង្កាំងអភុចិត្តស្វាជុំកាយយ៉ាងបនិធិយៈបរិមុខង្គតតងបតបេថ្វាណានិស័យតេបាលង្កាំងអង្គុយពេនភ្នែនព្រោះនេះអរិយាបថនេះគឺអរិយាបថមិនល្ងុយដេកមិនខ្ជិលអង្គុយអញ្ចឹងមិនចេះខ្ជិលទេតែល្ងុយដេកអង្គុយអញ្ចឹងស្វាងណាព្រះសម្ដែងថាមិនខ្ជិលមិនល្ងុយដេកនេះអង្គុយពេនភ្នែនឲ្យជុំកាយយ៉ាងបនិធិយៈនេះដកកាយនៅត្រង់ឆ្អឹងខ្នងយើងដោយត្រង់នឹងរៀនកម្មដ្ឋានកុំអង្គុយកងុកកងុកដោយត្រង់អង្គុយកងុកអញ្ចេះចុកធូងធំចុកធូងអង្គុយកងុកចុកធូងតានេះរួយកកអញ្ចឹងធ្វើម៉េចត្រឹមមកត្រង់មិនបានជាអង្គុយត្រង់នេះកាលណាយើងអង្គុយអត់ត្រង់ទេទម្ងន់ខ្លួនយើងនឹងកាលណាវាសកត់អញ្ចេះវាសកត់សាច់តាគៀស្បែកសាច់តាស្បែកសកត់ស្ពាតឆ្អឹងណាស្លាក់ស្លាក់ចោលរត់អត់រួចដល់ស្លាក់ចោលឆាប់ចុកជើងណានេះអង្គុយដូចខ្ញុំកណ្ដាលស្មាអញ្ចឹងអត់ចេះចុកជើងទេប្រទេសនាអង្គុយតែម្នេះ3ម៉ោងនៅតានឹងអង្គុយត្រង់បន្ទាប់មកធ្វើម៉េចទៀតទៅនោះគេថាបរិមុខੰសតੰឧបតបេថ្វានេះឧបតបេថ្វាត្រូវប្រមូលស្មារតីហើយឲ្យមានមុខអោនចុះទៅរកកម្មដ្ឋានដែលយើងត្រូវចម្រើនសក់រោមកញ្ចក់ធ្មេញស្បែកណានឹកសក់រោមកញ្ចក់ធ្មេញស្បែកតាមកពីវិសុទ្ធមគ្គលោកបានបញ្ជាក់ថាយើងនឹកអនុឡោមបណ្ដោយជាសក់ទៅដល់ទាំងម៉ូតហើយចេញពីម៉ូតដល់សក់ទៅទាំង34នេះទៅទាំង34បណ្ដោយគឺគ្រប់34បញ្ជាក់ឡើងមាន34មកដើម្បីធ្វើឲ្យញៀននេះថ្នឹកឲ្យញៀនយើងនេះឲ្យសញ្ញាយើងការចងចាំយើងឲ្យវាថ្នឹកឲ្យវាស្ទាត់ឲ្យវាជំនាញមេតិកាហ្នឹងយើងសម្ដែងដំបងដៃយើងកាន់យកបញ្ញត្តិយកបញ្ញត្តិជាអារម្មណ៍កាន់យកសម្ដីនេះឲ្យចិត្តយើងនេះមូលដល់ចិត្តយើងនឹងគេហៅថារវល់ហើយធុរៈនោះរវល់តែនឹកអញ្ចឹងទៅវាភ្លេចផ្ទះវាភ្លេចកូនហើយបើតែមួយម៉ាត់ណែណែយូរយូរនឹកកូនឡើយនឹកចៅនឹកផ្ទះនឹកសំបែងឡើយហើយចិត្តយើងនឹងម៉ានទេខូចតាធ្លាប់នៅតាណាសំណុកនឹងអមអង្គុយកន្លែងពិបាកយូរយូរនឹករកសំណុកវិញណាដូចស្មាននិយាយអញ្ចឹងណាធ្លាប់នៅពូកហ៎បានពូកផងម៉ាស៊ីនត្រជាក់ផងអញ្ចឹងទៅឬក៏កន្លែងណាស្រួលអញ្ចឹងទៅដល់មកប៉ះកន្លែងអីហឹងហឹងអញ្ចឹងនឹកអាទុនទុនវិញណាចិត្តចិត្តចេះចង់ទៅហៅទុនទុនគ្មានអីខោចជាងចិត្តទេប៉ុន្តែយើងត្រូវមានប្រាជ្ញាថានឹងខលបាទពេលនេះគឺយើងត្រូវលត់ដំបង្ហាត់ចិត្តឲ្យចេះជួបនៅអ្វីដែលលំបាកព្រោះសង្សារវដ្តនេះដែលវែងឆ្ងាយដោយសេចក្តីស្រណុកក្នុងលោកមិនដោយសេចក្តីលំបាកទេដោយសេចក្តីស្រណុកក្នុងលោកអញ្ចឹងឲ្យយើងជាប់ឲ្យរវល់តែនឹកសក់រោងកញ្ចក់ធ្មេញស្បែកនឹកនឹកមូលក្លុញនឹងចងចាំដល់ចិត្តនឹងមូលអញ្ចឹងរហូតដល់លោកឲ្យធ្វើអនុឡោមទៅទៀតណាដំបូងណៃឲ្យរវល់ការសូត្រចោះធ្វើម៉េចឲ្យចិត្តនឹងមូលសិនកុំអាតន់ចង់ឃើញអីឲ្យរវល់តែការសូត្រសិនចោះទៅបដោយខ្លាចចិត្តយើងជាលោកឲ្យមកទៅទឹងវិញថឹងថឹងសជ្ជះឡំវិញដើម្បីឲ្យចិត្តនឹងកុំឲ្យទៅណោះជាក់ជាប់អញ្ចឹងហ្មងឲ្យជាក់ជាប់តែសក់មកក៏រួមរួមទៅចកកចយស្មិញស្មិញហើយស្បែកស្បែកហើយសាច់ឲ្យទៅជាប់អញ្ចឹងទៅជាប់អញ្ចឹងទៅចិត្តឡើងកាន់ឯកកថាយល់ទេ ចិត្តយើងពីដើមវាមិនឯកកតាទេចិត្តយើងពីដើមគេហៅចិត្តផ្លេកផ្លោចផ្លេកផ្លោចគ្មានឯកកតាទេអានឹងផ្លេកផ្លោចតាសក់សក់បើថារមាត់សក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 ់យូរផ្លោចសក់សក់ផ្លោចថាម៉េចតាមមួយម៉ាត់វាអត់តាមដានវាអាងថាមួយម៉ាត់នឹងវាចាំស្រួលសក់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 វាស្រួលយូរយូរសក់សក់ដល់មាត់មាត់សក់សក់បើចិត្តដឹងទៅណាបាត់ហើយព្រោះវាតែមួយម៉ាត់មាត់ចេះសក់ហើយបើចិត្តហ្នឹងទៅណាបាត់ហើយអត់នៅសក់ទេអញ្ចឹងទៅទាំងអស់អញ្ចឹងណាំមានពេញហើយមើលធ្វើតាមពុទ្ធពុសាចារ្យលោកទៅសេកពីសតញ្ញៈកាយកតាសតិគឺសមត្ថុំទាំងអស់ដែលឲ្យរៀនកាយកតាសតិទៅធ្វើសមត្ថុំមានគោលសមត្ថុំបទនាមានតាស្ដាប់តនេះណាត្រឹមតិចកុំបដ ாய் ទៅមកបដ ாய் ប្រជះបដ ாய் ប្រជះសំបីយើងដើរហ្នឹងគឺអញ្ចឹងដែរទៅមកទៅដល់ចិត្តនឹងប្រមូលមូលមូលហ៎សក់រោមកញ្ចក់ថ្មិញស្បែកទៅមូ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 សក់ទៅលូតទៅខ្វះអញ្ចឹងបើសិនជាចង់ឃើញគឺអត់ឃើញហ្មងព្រោះចិត្តវាចង់ឃើញភ្លេចបរកម្មអញ្ចឹងធေါ်ចាំទៅតែចង់ឃើញគឺអត់ឃើញទេព្រោះរវល់តែចង់ឃើញអត់បានបរកម្មអញ្ចឹងពាក្យថាឃើញមួយម៉ាត់នៅពេលណាដល់ពេលញាស់ដល់តន់ណាដេញមន់អញ្ចឹងណាដល់ពេលថ្ងៃញាស់ញាស់ហើយដល់ដូចកូនអញ្ចឹងតែដល់ពេលថ្ងៃកើតគឺកើតហើយយើងអង្វរកុំឲ្យកើតក៏វាត្រូវតែកើតដែរយ៉ាងណាមិញប្រធរសត្វតែមានហេតុបច្ច័យទាំងអស់មិនមែនកើតឡើងអំពីទួខ្លួនជាអ្នកសម្រេចទេដល់តន់ណាមិនមែនយើងទៅយើងចង់ឃើញព្រៀងមិនឃើញបានទេអត់ទេអានេះផងនេះមានទួខ្លួនជាខ្លួនជាអ្នកសម្រេចអញ្ចឹងគឺគិតតែមិនគិតតែបរិកម្មនឹងទៅនៅពេលណាចិត្តប្រករណាលោកយាលោកតាមូលក្លិនពេលនឹងឃើញមកឯកកតានៅពេលណាចិត្តមូលពេលនឹងឃើញមកនឹងចឹងមិនមែនឃើញក្នុងសម័យដែលចិត្តវាងាយទេឬឃើញក្នុងសម័យដែលចិត្តប៉ុនប៉ងទេឬឃើញក្នុងសម័យដែលចិត្តច្រាលទេឬឃើញក្នុងសម័យដែលចិត្តខ្ជិលទេគឺនៅក្នុងសម័យណាដែលចិត្តយើងអស់អាល័យនៅអ្វីក្នុងលោកដែលនៅព័ទ្ធជំវិញចិត្តនេះណាចិត្តយើងអស់អាល័យនៅអ្វីដែលនៅព័ទ្ធជំវិញចិត្តចិត្តនេះមានឆន្ទៈតែក្នុងអាការៈយ៉ាង32ហើយមូលក្លិនក្នុងសម័យណាឃើញក្នុងសម័យនោះស្ដាប់តនេះចឹងនេះចាំនឹងចាំនឹងមេរៀនតាមមូលក្នុងសម័យណាឃើញក្នុងសម័យនោះហើយនឹងចឹងព្រោះអីព្រោះឯកកតាចិត្តសមាធិនេះគឺជាចន្ទុលមមណាស់ក្នុងការឃើញអញ្ចឹងបានជាឲ្យហាត់អានាបានទៅខាងដែរដើម្បីជំនួយការដល់កាយកតាសតិនឹងចឹងហើយកុំរវល់កុំរវល់នឹងទិសតាមផ្លូវភ្នែកកុំរវល់នឹងទិសតាមផ្លូវត្រចៀកកុំរវល់នឹងទិសតាមផ្លូវច្រមុះកុំរវល់នឹងទិសតាមផ្លូវអណ្ដាតកុំរវល់នឹងទិសតាមផ្លូវកាយកុំរវល់ធ្វើឲ្យទៅមិនដឹងទាំងអស់ដឹងតែរឿងខ្លួនមកដឹងតែរឿងខ្លួនរឿងដែលខ្លួនត្រូវធ្វើក៏ហៅការបកិច្ចភាវេតបកិច្ចមានកិច្ចពីរបហាតបកិច្ចភាវេតបកិច្ចអញ្ចឹងអ្វីអ្វីដែលយើងត្រូវលះបង់មិនត្រូវការនឹកនោះហៅបហាតបកិច្ចអ្វីអ្វីដែលយើងត្រូវចម្រើនហៅភាវេតបកិច្ចនេះសក់រោមកញ្ចក់ថ្មិញស្បែកជាភាវេតបកិច្ចណានឹងភាវេតបកិច្ចកិច្ចដែលយើងត្រូវចម្រើនកិច្ចដែលយើងគប្បីចម្រើនក្នុងចិត្តរៀនខ្លួនទៅអញ្ចឹងគឺថាម៉េចទោះតែយើងទៅចប់នៅបរិភោធកង្វល់ក្នុងការចិត្តទាំងអស់នេះបរិភោធកង្វល់ក្នុងការចិត្តស្ដាប់តើណាចិត្តដែលយើងឡើងទៅរវល់គិតរឿងដទៃក្រៅអំពីសក់រោមកញ្ចក់ថ្មីស្បែកនេះគេហៅបរិភោធផ្លូវចិត្តនេះគ្រឿងកង្វល់របស់ចិត្តចិត្តនឹងញាប់ញ័រគ្រឿងកង្វល់របស់ចិត្តអញ្ចឹងគឺយើងត្រូវបញ្ឈប់មករយៈ មួយរយៈដែលយើងមកធ្វើធនគឺយើងត្រូវបន្ទប់សិនអ្វីអ្វីក្រៅអំពីសក់រួមកចតគ្មានស្បែកគឺយើងឈប់គិតវាឈប់នឹកវាឈប់ពិចារណាឈប់ពីគ្រោះដល់ស្រាប់អញ្ចឹងណាគឺយើងឈប់គិតឈប់នឹកឈប់ពិចារណាឈប់ពីគ្រោះគឺយើងគិតតែភាវនាកម្មគេហៅភាវនាកម្មគិតតែចម្រើនអត់យូរទេអត់យូរទេមិនយូរទេឲ្យតែធ្វើតាមទ្រឹស្ដីនេះមិនយូរទេកើតធរតែយប់នឹងបន្តគ្នាមួយថ្ងៃកើតនេះមួយថ្ងៃកើតនេះមួយថ្ងៃកើតកើតបន្តគ្នាយូរយូរអស់មកពហិនឹងទាំងអស់កើតបន្តគ្នានឹង10តនចាប់បានទេហ៎ចាប់បានខ្លះទេហើយស្មាអត់តំណែងច្រើនទេស្មាតំណែងតិចតិចខ្លាចតែចិនគេចាប់អត់អញ្ចឹងសុំសាររឿងឡើងវិញរំលឹកឡើងវិញទី1ឲ្យចាំតាមផ្លូវមាត់សូត្របានហើយឲ្យចាំតាមផ្លូវចិត្តព្រោះគាត់រៀន3ខែតែកថានេះច្បាប់រៀន3ខែនឹងបានរកពីបញ្ចប់ធ្វើមករកការធ្វើបាននេះដូចជាយើងប្រឹងប្រែងមនៈបុរៈចាំចាំឲ្យទៅផ្ទះហ្នឹងខ្ញុំឲ្យចាំបើចាំសូត្របានហើយលែងសូត្រចាំតាមផ្លូវញៀនខួរក្បាលយើងហ្នឹងគាត់រនឹកទៅមកប៉ុណ្ណឹងបានទៅបរិកម្មទៅតាមនឹងប៉ុណ្ណឹងបរិកម្មទៅព្រោះបានបរិកម្មសម្រាប់ចាក់ចិត្តតប៉ុណ្ណឹងអញ្ចឹងគឺខាងនេះដែលនៅទៅយ៉ាងនេះនៅវៃវៃនេះនៅវៃវៃអញ្ចឹងយើងសង្ឃឹមច្រើនមែនទេបើចាស់ចាស់យើងចង់អស់សង្ឃឹមអញ្ចឹងហ៎អញទិញយំចាំអត់ទេកុំអាលអស់សង្ឃឹមបើតែចាស់ប៉ុណ្ណឹងនៅប្រឡងបានណាទិញអ្នកខ្លះទិញទិញអត់ត្រូវទេទិញដល់អត់ទេទិញសក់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 ដល់ចាំរួមរួមរួមសក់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 រួមចាំអញ្ចឹងទៅកញ្ចក់កញ្ចក់កញ្ចក់សក់រួមកញ្ចក់សក់រួមកញ្ចក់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 សក់រួមកញ្ចក់ចាំទៅថ្មិញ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 សក់រួមកញ្ចក់ថ្មិញសក់រួមកញ្ចក់ថ្មិញសក់រួមកញ្ចក់ថ្មិញស្បែកស្បែកស្បែកថ្មិញស្បែកសក់រួមកញ្ចក់ថ្មិញស្បែកចេញតគ្នាមួយថ្ងៃចាស់ចាស់យកតែមួយម៉ាត់ចុះមួយខែចប់ហើយយល់ថ្ងៃយកតែមួយម៉ាត់ចាស់ចាំចាំទេមួយម៉ាត់ចាំចាំពេកហើយមួយម៉ាត់នោះបើមិនចាំហើយចោះចាស្មាចាំទៅនោះក៏បានដែរមួយម៉ាត់យកទិញសំណាភៀមនេះសំឡឹងយល់ទេអត់ឲ្យខាតទេពេលភៀមនេះភៀមនេះដល់ពេលចេញភៀមនេះទិញទិញតទៀតទិញដល់ណាចាំសំណាភៀមនេះសំឡឹងចាំសំណាភៀមនេះសំឡឹងមួយថ្ងៃបានមួយម៉ាត់ថ្ងៃនេះភៀមនេះមួយម៉ាត់ស្អែកបានមួយម៉ាត់ភៀមនេះពីរម៉ាត់ស្អែកមួយទៀតបានមួយម៉ាត់ទៀតបាន3ម៉ាត់ភៀមនេះ3ម៉ាត់ដាប់តន់ទេយ៉ាងចាំសំណាភៀមនេះសំឡឹងចាំ5ម៉ាត់ភៀមនេះ5ម៉ាត់ចាំ10ម៉ាត់ភៀមនេះ10ម៉ាត់ចាំ20ភៀមនេះ20ចាំ30ភៀមនេះ30ចាំ30ភៀមនេះ30កុំឲ្យឡើង40លើដូចជាមានសង្ឃឹមវិញណាណាមានសង្ឃឹមវិញណាអញ្ចឹងអាត្មាអញចាស់ទៅរួចហើយសង្ឃឹមទៅរួចអញ្ចឹងយើងអូនទៅទៅទីដល់ទួលធម្មជុំនេះណាអូនទៅទីទីដាក់កប៉ាល់ទៅទៅណាដាក់ប៉ាធៀបធៀបនេះចេញធៀបនេះទៅចេញនឹកនឹកណាទៅទៅដល់លឺស្រីស្រក់រួមក៏ក្មេងស្បែកផ្អើលគេផ្អើលឯងឡោដៃហ្នឹងហ្នឹងទី1គឺចាំទី2ចូលទៅកន្លែងអង្គុយប្រមូលចិត្តដាក់ទៅខាងក្នុងខ្លួនហើយធ្វើការបរិកម្មបណ្ដោយបញ្ច្រាស់តាមការចាំតាមការធ្វើធ្វើយ៉ាងម៉េចឲ្យចិត្តនេះមូលសិនកុំអាចយើងសូត្រឲ្យមូលឲ្យចិត្តយើងមូលល្អបណ្ដោយបញ្ញាឲ្យមូលស្ពិន30ជាប់តែចិត្តនឹង30អត់យូរទេឃើញភ្លាមចិត្តណាឃើញដល់វិធីអីចាំប្រាប់របៀបខ្លះនៅពេលបរិកម្មចិត្តមូលមូលខ្យល់ខ្យល់គួចឡើងហ្មងចោលក្នុងខ្លួនខ្លួនយើងនឹងប្រមូលឡើងហ្មងឲ្យតែចិត្តមូលភ្លាមប្រមូលឡើងមកហ្មង ប្រមូលសឹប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 មួយខ្លាចដល់ទៅហ្នឹងជួនកាលភ័យទៀតខ្លាចស្លាប់ដល់ទៅហ្នឹងខ្លាចអ្នកខ្លះខ្លាចដល់ហ្នឹងយីមិនចេះមិនចេះមិនចេះកុំមិនចេះទៅទៅបថុយទៅខ្យល់ហ្នឹងគួយក៏ដោយយ៉ាងមិនក៏ដោយខ្យល់ហ្នឹងឡើងមកសឹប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 តិចដើមជាសឹបសឹបខ្យល់ទៅអស់គឺចេះស្ងប់ពីខាងឡើងក្នុងសម័យនោះគឺត្រូវឃើញពន្លឺឬរូបជាតិណាមួយតាប់តនេះនេះក្នុងសម័យណាដែលសេចក្តីស្ងប់ពីកើតឡើងសេចក្តីស្ងប់ពីទី1គឺស្ងប់ចិត្តចិត្តមូលផ្លិញទី2គឺស្ងប់កាយខ្យល់ក្នុងកាយនេះកាយសង្ខារដល់គ្រប់គ្រានេះត្រូវប្រមូលទៅអស់ធ្លាយទៅអស់ចេញទៅអស់កាយនឹងនឹងដូចថ្មស្ងប់ឈឹងមើលឃើញអ្វីអ្វីបានទាំងអស់នឹងសេចក្តីស្ងប់ពីកើតឡើងពេលនឹងឃើញប៉ុន្តែសេចក្តីស្ងប់មួយជាបច្ច័យនៃសេចក្តីស្ងប់ពីរ10តន់សេចក្តីស្ងប់មួយជាបច្ច័យនៃសេចក្តីស្ងប់ពីរសេចក្តីស្ងប់មួយដល់ពេលណាដែលចិត្តយើងមូលក្នុងអាការៈទាំង32នឹងជាហៅសេចក្តីស្ងប់មួយមិនបាច់ចាំព្រួយដល់សេចក្តីស្ងប់ពីរទេនៅពេលណាដែលបើស្ងប់មួយចិត្តភាពនេះអញ្ចឹងទៅខ្យល់នឹងបឡើងខ្លួនឯងទៅខ្លួនឯងអស់ខ្លួនឯងឃើញទេស្ងប់ខ្លួនឯងនេះដែលស្ងប់មួយជាបច្ច័យនៃដែលស្ងប់ពីរស្ងប់ខ្លួនឯងតែចិត្តមូលហើយគឺស្ងប់កាយហើយទៅហើយខ្យល់នឹងរបូតទៅហើយតឹងតាណាតឹងទៅកុំបាច់គិតដល់ពេលចម្រើនទៅដល់ពេលខ្យល់ឡើងមកឡើងមកតឹងតនេះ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 ដូចជាយើងចម្រើនអាណាបានឹងអញ្ចឹងគ្រាន់តែមួយដឹងខ្យល់មួយដឹងកាយកតាសតិតាគ្រាន់តែមួយដឹងខ្យល់មួយដឹងអាការៈទាំង32តែប៉ុណ្្នឹងទេតែក្រៅពីនោះគឺដូចតែគ្នាណាខ្យល់នឹងវាឡើងទៅម្ដងទៀតឡើងទៅតឹងក្បាលតឹងអីលើក្បាលអីដូចគ្នាអញ្ចឹងប៉ុន្តែកុំរវល់កុំរវល់ដូចស្មាននិយាយថានឹងនៅថ្ងៃមុនប្រាប់ថាអានឹងអាកនិកៈទេភ្ញៀវណាចូលមករំខានយើងទេបាត់ទាន់ទេតែយើងតែបើអត់ឡើងអញ្ចឹងក៏អត់កើតធម៌ដែរតែបើសិនជាឡើងអញ្ចឹងកុំរវល់គិតតែពីសក់រួមកញ្ចក់ថ្មីស្បែកទៅយូរយូរខ្យល់នឹងទៅអស់ស្រាប់តែខ្វាភ្លឺចាស់ភ្លឺដូចថ្ងៃណាភ្លឺដូចថ្ងៃកាយកតាសតិមួយរៀនត្រូវត្រូវបានកសិនផងត្រូវបានកាយកតាផងបានពីរកម្មដ្ឋានហ្នឹងដល់ចម្រើនទៅបានពីរមកហ្មងបានទាំងពន្លឺបានទាំងរូបដូចតាមហ្នឹងបានរូបនៅបានពន្លឺតែនៅរូបយល់ណាណែហ្នឹងចឹងណាហ្នឹងចឹងហ្នឹងចឹងគឺចំណេញបើរៀនកាយកតាសតិមួយចេះតែសិន10រៀនតែមួយថ្ងៃគឺចប់រៀនអីក៏ចេះដែរហើយឈានសមាបត្តិដល់ទៅទៅចោលទៅហើយប៉ុន្តែបានកុំទៅផ្ទះដែរបាទទៅហើយមកវិញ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 